ជាមិនសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតានតនិយមតាមដាននៅបធម្មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ចិត្តទីគោរពរាប់អានបាទនៅថ្ងៃនេះខ្ញុំបានលើកយកនៅអត្តបទបធម្មានថ្មីមួយទៀតឲ្យគឺមានជំនងជើងថាតំណាងរដ្ឋមន្ត្រីសង្គមកិច្ចបាទអរគុណចំពោះសមាតកិច្ចដែលបានចាត់វិធានការក្តៅគគុកទៅលើបកគលប្រើអង្គើហ ংস ា ទៅលើជនពិការភាពបាទនៅខេត្តបៃលិនបាទអង្គភាពយោធភូមិភាគទី5បាទនៅរសៀលថ្ងៃទី28ខែមិនិនាឆ្នាំ2020នេះបានប្រកល់ខ្លួនជនបង្កបាទជាយោធាទាំងពីររូបទៅឲ្យសមាជិកកងរាជអាវុធហត្ថខេត្តបៃលិនបាទចាត់ការបន្តតាមនីតិវិធីបាទក្រោយពីយោធាទាំងពីររូបនេះបានប្រើអង្គើហ ংস ាបាទទៅលើជន មានពិការភាពម្នាក់បាទជាបុគ្គលិកបំរើការងារនៅអគិសនីខេត្តបៃលិនមកចំណាត់ការនេះធ្វើឲ្យបាទបានធ្វើឡើងបំទបពីលោកអែមច័ន្ទមក្រាមកជាលេខាធិការនៃអគិលេខាធិការដ្ឋានក្រមព្រឹក្សាសកម្មបាទបាទព្រមក្រមព្រឹក្សាសកម្មភាពជន់ពិការបាទតំណាងលោកវង្សសោតប្រធានក្រមព្រឹក្សា សកម្មភាពជនពិការនៅថ្ងៃទី28ខែមីនាឆ្នាំ2020បានអង្គានៀវឲ្យសមាតតិកិច្ចរបស់អាជ្ញាធរខេត្តបៃលិនចាត់វិធានការទៅលើជនដៃដល់ប្រព្រឹត្តនៅអាង្គាហង្សាលើបុគ្គលិកដែលមានភាពពិការមានពិការភាពបាទបំរើការនៅក្រមហ៊ុនអកិសនីបាទយកមកផ្ដំទៀតទុះទៅតាមផ្លូវច្បាប់ បាទបន្តពេលលើនេះបាទលោកអែមច័ន្ទមករាតំណាងឲ្យរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចបាទក៏បានថ្លែងអំណរគុណចំពោះកងរាជវរハ័នក្នុងខេត្តបៃលិនដែលបានដុតដៃដុតជើងបាទក្នុងការបំពេញកាងាររហូតចាប់ខ្លួនជនបង្កបាទនឹងបានបន្តនីតិវិធីតុលាការដើម្បីភាពយុត្តិធម៌ជូនជនរងគ្រោះបាទបាទការប្រើអង្គហ៊ុនសាខាងលើនេះបាទត្រូវបាន កេចៃចៃនៅវីដេអូធ្វើសកម្មភាពដែលបានបង្ហាញអំពីសកម្មភាពប្រអង្เภอខង្សាពីសមណៈកម្លាំងសមត្ថកិច្ចមួយក្រុមជាយោធាមកទៅលើជនមានពិការភាពម្នាក់ដែលជាបុគ្គលិកមន្ទីរកាយិនអគិសនីខេតកំពង់សំតោនៅអគិសនីខេតបៃលិនបាទហើយការប្រព្រឹត្តបាទរំលោភ ចូលទីតាំងធ្វើការរបស់គេក៏សាハៅប្រិយផ្សាយបំផុត។បាទលោកអែមច័ន្ទមករាបានបញ្ជាក់ថាយើងខ្ញុំកំពុងតាមដានករណីនេះដោយយកចិត្តទុកដាក់បំផុតហើយបានផ្ដល់ប៉ដាមីននេះមកទៅអនុញ្ញាតឲ្យមានសមត្ថកិច្ចដើម្បីរៀបចំនីតិវិធីតាមផ្លូវច្បាប់ឲ្យរួចហើយ។បាទហើយលោកអគុណដល់លោកឧត្តមសេនីយ៍មេបញ្ជាការយោធភូមិភាគទី5បាទមានចំណាត់ការរឿងនេះ នាំខ្លួនជិនបង្កមកបកគលឲ្យមន្ត្រីនគរបាលយុតិធម៌អពលហាត់ខេបៃឡិនបន្តនីតិវិធីបាទគណៈជាផងដែរថាបើតាមការលើកឡើងរបស់លោកអែមច័ន្ទមេក្រាបាទជន់មានពិការភាពត្រូវបានការពារដោយច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់សិទ្ធិជនពិការមកយងតាមច្បាប់ស្ដីពីកិច្ចការពារនិងលើកកម្ពស់ បាទសទ្ធិជនពិការបាទលើក compos សទ្ធិជនពិការករណីនេះលោកអែមច័ន្ទវក្រាបាទបានស្នើឲ្យអាញាតឆ្វែងរងមូលហេតុបន្តប្រកតនឹងរោគយរិធោះបាទដល់ជន់រងគ្រោះដែលមានពិការភាពបាទលោកអកេលិកាធិការរូបនេះបាទបានបន្តទៀតថាប្រសិនបើបុគ្គលិកមានពិការភាពរូបនោះប្រើពាក្យសំដីឬកាយវិការមិនសមរម្យចំពោះតិទជន គប3ដាក់ពាក្យរិះគន់បាទដើម្បីស្ថាបនាមកទៅប្រធានសាខាអកេសនីនៅទីនោះមកមិនគួរប្រើអង្គើហង្សាដែលផ្ទុយពីច្បាប់នោះទេបាទបាទឃើញក្នុងឃ្លីបវីដេអូហ្នឹងបាទគាត់ប្រើអង្គើហង្សាដូចជាសាហាវដែរបានហើយគាត់ហ្នឹងចន់វិការធ្វើការជីកលុយរដ្ឋទេបាទគួរអាណិតណាស់ហើយទៅធ្វើបាបគាត់មិនមិនគួរធ្វើអញ្ចឹងទេមិនល្អទេបាទយើងជា សម្ដេចកិច្ចយើងជួបធាផងបាទបាទអង្គជំរពកាតាមដានទេសនារបស់ប្រិយមន្តគំមៃបងប្អូនលោកយាយលោកតាទាំងអស់មកក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរមកសម្គាល់សូមគោរពលា